ហ្គេមនេះចូលមកមានអាប៉ះ enemy រកឲ្យសិតតែសាតមានតាំងពីសត្វឆ្កែមានតាំងពីឆ្មាមានតាំងពីកលាសពគ្រប់បែបយ៉ាងណាដែលធ្វើឲ្យខាងខ្ញុំហ្នឹងគឺមានចការក្តុកក្តួលខ្នក់ខ្លាញ់ទៅកាន់កលាបអីអញ្ចឹងណាហើយគាត់ក៏បានបោះពាក្យសម្ដីថាអញ្ចេះហ្គេមហ្នឹងគឺគាត់មកដុំក្បាលអ្នកមានគូអីទៀតនេះគឺយើងស្ដាប់ខ្លួនឯងណា ខ្ញុំមកដំក្បាលអ្នកមានគូដក តបដំក្បាលអ្នកមានគូលើ មុនហ្នឹងខ្ញុំមានគំនុំជាមួយនឹងឆ្កែដែលត្រូវជាសង្សាររបស់មីខ្មៅដល់ពេលហើយមានណាកន្លែងនេះគឺខ្ញុំមកសងសឹងវាយឆ្មារបស់វាវិញមើលឲ្យវាឈឺចាប់នេះកលេចមើល map ទៅខ្ញុំឃើញ Granger ហ្នឹងគេនៅម្នាក់ឯងដល់ពេលហើយខ្ញុំនេះក៏ដើរលបលបទៅថាធ្វើស៊ីអា Granger ប៉ុន្តែចង្រៃវាអើក្នុងស្មៅអាកាឡាហ្នឹងវាចាំស៊ីខ្ញុំដល់ពេលហើយគ្រាន់តែខ្ញុំងាប់ភ្លាមពីរអ្នកគេនឹងឌឺអញ្ចឹងណាអាកាឡានេះគេចាប់ដើម recall OK ប្រុសតែមានទៅគឺមានមកកុំភ័យកន្លែងហ្នឹងអាគូប៉ាហើយនឹងឆ្កែហ្នឹងក៏មកលួចស៊ីបើដល់ពេលមីញុំនេះវាក្តៅមួម៉ៅពេលក៏មានណារត់តាមដេញវាយអាក្តឹបឆ្កែហ្នឹងក៏ដូចជាអាគូប៉ាមានណារត់អត់ទាន់កន្លែងហាត់ដល់ fly shot តែដាក់ទៅទៅត្រឹមឆ្កែដល់ពេលហើយគិតថាចេះអាគូប៉ាហ្នឹងក៏វាអត់ទៅណាដែរដល់ពេលហើយខ្ញុំក៏ចូលទៅវាយពងប៉ាំងពងប៉ាំងមានដឹងណាថាសង្សារគេមកជួយម៉ែដាក់ឯលប៊ីឡាប់នេះចេះស្នាងរត់រួចអីចឹងណាអត់អីទេឲ្យរួចខ្លួនសិនចោះចាត់ទុកថាមិញហ្នឹងយើងសយទៅចោះហើយកន្លែងហ្នឹងខ្ញុំគ្មានធ្វើស្អីទេគឺខ្ញុំដើរចូលទៅវាយតរ៉េតហើយអាកាឡានេះវាគុំខ្ញុំមកមានណាវាចូលមកស៊ីខ្ញុំតែវាស៊ីអត់បានមានណាឡាប់វានៅហ្នឹងវិញអើ recall វិញនេះខ្ញុំប្រាប់ឲ្យតាថាមានទៅគឺមានមកហើយកន្លែងហ្នឹងអាកាឡាហ្នឹងវាបិទ map ដើម្បីចឹងទៅល្ងឹតល្ងឹតទៅខ្ញុំប្រើ skill ចេះតែប្រើចោលដែរទៅដើម្បីជួយគ្នាចោលមើលឃើញឃើញទេតែដល់ពេលមីយ៉ានោះមានណាស៊ីឡើងបានមីនេះអេគេតាមចង់តាមយកសាវេក៏ប៉ុន្តែមានណាងាប់កន្លែងហ្នឹងបាត់ដល់ពេលហើយអាកាឡានោះក៏វារួចខ្លួនតាអីទេគឺខ្ញុំចូលទៅបុកផ្ទះឲ្យបីអ្នកខ្ញុំនេះគឺកំពុងតែឈរស្លក់ជាមួយនឹងអាកាឡាអីចឹងណាវិធីតែចូលមកគឺប្រើ skill ដល់អាងាប់ហ្នឹងហ្មងគឺមានណាប្រើ skill ដាច់កន្លែងហ្នឹងមែនហើយសំខាន់វាយបដា recall បដាទៀតនេះខ្ញុំអត់ចង់ recall ទេខ្ញុំនិយាយមែនប៉ុន្តែចង់និយាយថាចេះអាកាឡានោះវាអ្នកប្រកាសសង្គ្រាមមួយខ្ញុំមុនទេ អូតាប៉ុតចឹងឯងអើយ